សុស្តីញាតិថ្ងៃនេះជួបគ្នាទៀតហើយក្នុងការរៀនអភិធម៌ក្នុងវីដេអូនេះយើងនឹងរៀនបន្តអំពីអកុសលចិត្តសឹក14បែងជា5សម្បយោគន័យរួចហើយអញ្ចឹងយើងនឹងចូលទៅកាន់សោភណៈចិត្តសឹកសោភណៈសេតចិត្តសឹកសម្បយោគន័យយោបយោគន័យនៅក្នុងសោភណៈចិត្តសឹកនេះមានមានសម្បយោគន័យ4ញ៉ឹងក៏មានបល័យចាប់ដើមគឺសោភណេសុអណៈសោភណៈសាធារណាកាវៈឯគុណវិសតិមេចេតសិកាសពេសុពេឯគុណសពហេសោភណចិត្តទេសុសង្ឃវិចិន្តិសេចក្តីប្រាថ្នាបណ្ដាមកចំណែកបណ្ដានេះសោភណពនិសោបណ្ដាសោភណចិត្តសិកាទាំងឡាយ25ចឹងសោភណ25នេះដាក់លេខ25ទៅរីចិត្តសិកាទាំងឡាយ19នេះពួកនេះពួកសទ្ធាពួកអីរហូតដល់កាយយុចិត្តទុគតាជាទីផុតទាំង19ហ្នឹងឈ្មោះសោភណសាធារណៈចិត្តសិកានេះមុនគេរមែងមានក្នុងសោមខោទេក្នុងសោភណចិត្តទាំងឡាយ19ខោហើយមិន19ទេ5959ចំពោះឬ91នេះបើសិនជាយើងគិតជាពុស្សដាវា91ឬក្នុងនេះពុស្សដាបើគិតជាសង្ខេប59ទៅនេះអញ្ចឹងបល័យខាងលើហ្នឹងលោកប្រាប់បន្តបំពីអកុសលហើយរៀនសោភណៈហ្នឹងហើយចែកចេញជា4សម្បយោគន័យឥឡូវយើងមើលសម្បយោគន័យទី1មានចិត្តសឹកសោភណៈសាធារណៈ19ដែលអាចកើតនៅក្នុងចិត្តទាំងឡាយ59ទាំងពួងបានណាម្ល៉េះខាងហ្នឹងអញ្ចឹងមើលសោភណៈ29សទ្ធាសតិហេរិអតបៈអលោភៈអទោសៈតត្រមជ្ឈត្តតាកាយបសទ្ធិចិត្តបសទ្ធិកាយលហុតាចិត្តលហុតាកាយមុទុតាចិត្តមុទុតាកាយកម្មញតាចិត្តកម្មញតាកាយបកុញតាចិត្តបកុញតាកាយកាយជុគតានិងចិត្តជុគតាទាំង19នឹងឯងវាតែងមានមួយតែងមាននៅក្នុងចិត្តទាំងអស់សោភណចិត្តទាំងអស់តែងមានទាំងអស់សទ្ធាក៏មាននៅក្នុងមហាកុសល8មហាវិបាក8មហាកិយា8រូបកុសល5រូបរូបកុសល5រូបវិបាក5រូបកិយា5ធម្មរូបកុសល4រូបវិបាក4រូបកិយា4បន្ទាប់មកមគ្គ4ឬ20ណាឬផល420នឹងអញ្ចឹងណាអញ្ចឹងទាំងអស់ដូចគ្នាហើយកន្លែងនេះដាក់ធំយើងគេដល់សារវានៅសល់តារាងមួយទៅធ្វើជា2ទៅมันមានន័យអីវ៉ៃទេអញ្ចឹងអត់លំបាកទេសំប្រយោគក្នុងទីនេះងាយអត់បានចាំបាច់ចែកវាចិត្តណាចិត្តណារាប់ចិត្តណាទេវាស្រួលអញ្ចឹងប៉ុណ្ណឹងយើងចូលទៅទៀតអញ្ចឹងបណ្ដាល25យើងអស់19ហើយហើយ19ហ្នឹងដោយសារថាវាមានលក្ខណៈតែមួយដូចគ្នាអញ្ចឹងមានចិត្តស្មើគ្នាអញ្ចឹងឲ្យថាសម្បយោគន័យមួយទៅហើយនេះយើងកំពុងរៀនសម្បយោគន័យទី4ណាស
16
Apamanya pana, apamanya yau pana, yo pana, yau pana, tapi ada tak so. Panjang macian nak wicita maha kata cete so. Cebia kama wajara ko seleso, cak seheto. Seheto kak kama wajara kereya cete so, cate. Atha wisate cete. ទេស្វេវៈកទិសេនេហុត្វាជាយន្តិឧបេកាសកតេបនិតតៈករណមុទិតានៈសន្តិតិកេជេវៈដន្តិវៈតន្តិវៈតន្តិចំណែកឯក្នុងការខ្លះនេះបណ្ណៈចំណែកឯ ទេសេក្នុងការខ្លះអបមញ្ញាយោរីអបមញ្ញាចិត្តសឹកទាំងឡាយពីរគឺអីករណមុទិតាណានានាហុតខ្វានេះជាការផ្សេងផ្សេងគ្នាហើយជាយន្តិរមែងកើតឡើងពីរហ្នឹងតបតើកើតនៅក្នុងចិត្តស្មើគ្នាក៏ពិត តែវាមិនកើតរួមគ្នាទេកើតមួយមួយណាមួយបានប៉ុណ្ណេះមួយបានប៉ុណ្ណេះអត់កើតជាមួយគ្នាទេចឹងរំលឹកកើតអីក្នុងចិត្តទាំងឡាយ28ប៉ុណ្ណោះគឺអីក្នុងមហា Khnong meha kata chet tiang lai dao pi. Dai la viya nai panja ma chien phong. Nih. Nih ma. Dua ma khnong ka ma vajara ku sola chet tiang lai bim bai phong. Nih ma. Dua ma khnong sa he to ka ka ma vajara ke ra ya chet tiang lai bim bai phong. Nih ma. Bu toa mau tiết. Pan nạ. Pan tái. เอฐานะบรรดากามวจรสอปณะทั้งหลาย 16 นุกมาเอฐานะบรรดานุกแต่ยังบ่โจ้16ยังปีกามโลมหากตะมหากตะนั่นก็อดนิยายนี่มหากตะ 20 นี่ก็ 12 แต่ก็นิยายบรรดาเนี่ยบรรดา 2 นี่ 16 นะ Jauh pindah mau njai. Khnong chet yang lai pemuai da chi up. Pembay ya nung. Khnong chet yang lai pembay da chi upay kha. Acha pukla rambay samtai tha. Ri karna mutita yang lai rambay man bian te. Chum nai chai ngon ta. Chất đọc mùi nâng nè kê chê khá chá vũ khá lạ vẻ tâm tệ rà mây phô y tệ thà kà rà nà nà mù tì tà nè rư thác nông ổ phê gà sà kà chất tàng lai nâng kà rà nà nà mù tì tà nẹ xăm tệ miên tì rư kò dương bộ ổ phê gà môn kò bà nè bà nạ tàm nâng tế ต่อมาเตปัญญาปนะทเวทเวตะสะโสญีนะสัมปยุตตะกามวจระจัตเตโสเจวะสัพเพโสเปปัญจตังสะมหากตะโลกุตระจัตเตโสจาเตจัตสัตตะสัตตะจัตตาไลสะจัตเตโสสัมปยุกังกัจฉันไตเต กัจฉไตเตปณะจํานายอาริปัญญาจิตตสักรมเณรดอลกันกาประกอบดอลเนกาประกอบក្នុងจิตទាំងหลาย 47 คือក្នុងญีนสัมปยุตกามวจระจิตตទាំងหลายดอกปีพ้องក្នុងมหากตะนังโลกุตระจิตទាំងหลาย
35ផង យ៉ាង នេះ ឥតិ ចុង ក្រោយ អញ្ចឹង បញ្ញា មាន ការ ប្រកប រហូត ដល់ 47 អបមញ្ញា មាន 28 វិរតិ មាន 16 មាន 16 អត់ ដាក់ នេះ មាន 8 2 ដង នេះ 1 នេះ 1 ចឹង នេះ បលៃ ដាក់ ជាប់ គ្នា តែ ម្ដង ព្រោះ ដើម្បី នឹង ធ្វើ តារាង ឲ្យ វា សម គ្នា អត់ ធ្វើ បែក ទេ អញ្ចឹង សម បញ្យោគ កណ្ដី ទី 4 ដែល ជា ទី 2 នេះ 19 មាន ទី 4 ទី 1 នេះ 3 វិរតិ ជា 10 បាន ដល់ ហើយ សម្មា វាចា សម្មា កម្មន្ត សម្មា អាជីវៈ 3 នឹង គេ ថា ម៉េច មិញ បលៃ នៅ ក្នុង លោកុត្តរៈ 8 លោកុត្តរៈ លោកុត្តរៈ 8 នឹង មហាកុសល 8 ចាំ 1 ណា កើត ដូច គ្នា នឹង ដែរ ឃើញ គេ និយាយ សរុប ទាំង 8 ព្រោះ វា ដូច គ្នា ជាង សរុប ទៅ 16 ហ្នឹង ណា ប្រកប ក្នុង ចិត្ត មាន 16 ណា នេះ វិរតិ ចិត្ត ទៀង ដែល កើត ក្នុង លោកុត្តរៈ 81 មហាកុសល 81 ឃើញ ជាង 3 ហ្នឹង កើត ក្នុង ទី 1 មាន លិប 8 នេះ មហាកុសល 8 នេះ 3 ហ្នឹង ឯ កណ្ដាល 8 សរុប ទៅ 16 តែ មិន ប្រកប វា 59 បូក នឹង ទាំងអស់ វា 40 59 ហ្នឹង ណា ចិត្ត ល្អ ចឹង ប្រកប ទៅ 16 នៅ សល់ មិន ប្រកប 43 តោះ មក សម្បយោគ កណ្ដី ទី 4 ដែល ជា ទី 3 នេះ គឺ អបមញ្ញា 2 បាន ដល់ ករណា និង មុទិតា វា កើត នៅ ក្នុង ពុព្វេត ពួក ចិត្ត 28 តើ បើ យើង គិត ជា ឈាន ទៅ មាន ន័យ ថា ក្នុង នេះ វា មាន អី គេ មាន បឋម ឈាន 1 មិន ចឹង ចតុរ ឈាន បឋម ឈាន 1 ទុតិយ ឈាន 1 តតិយ ឈាន 1 ចតុរ ឈាន 1 ចឹង 4 មួយ នេះ ក៏ ដូច គ្នា ចឹង 12 នឹង ឯង តែ ពេល នេះ គិត ជា សម នោះ វិញ ព្រោះ បញ្ចម ឈាន យក អបេខា ចឹង យក ទៅ សម 14 មក ហើយ ចឹង វា បាន 28 ហើយ បាន តែ ត្រឹម 20 ដោយ សារ សំដី លោក និយាយ ត្រង់ នេះ ថា អាចារ្យ ពួក ខ្លះ ណា ប៉ុន្តែ បណ្ដា កម្ម វចរៈ សរ គណៈ ចិត្ត ទាំង ឡាយ 16 នេះ ក្នុង ចិត្ត ទាំង ឡាយ ដែល ជា អបេខា ក្នុង ចិត្ត ទាំង ឡាយ 8 ដែល ជា អបេខា អាចារ្យ ពួក ខ្លះ សំដែង ថា ករណា មុទិតា ហ្នឹង រមែន មិន មាន ទេ អញ្ចឹង ឲ្យ ទៅ ធ្វើ តារាង ក្នុង ទី នេះ បញ្ជាក់ ន័យ ថា 4 ឬ 8 ហ្នឹង អាចារ្យ ពួក ខ្លះ ថា កើត ក្នុង មហា កុសល 8 ឬ មហា កិយា 8 នេះ និង មហា កិយា 8 ហ្នឹង ហើយ អាចារ្យ ពួក ក្រោយ ហ្នឹង ថា នៅ ក្នុង មហា កុសល 8 មាន សំណោះ 4 ឧបេខា 4 ចុះ ឧបេខា ករណា មុទិតា អត់ កើត ទេ នៅ ក្នុង មហា កិយា ហ្នឹង ក៏ ចឹង ចឹង ទៅ ដាក់ បដក 4 ចេញ ចឹង វា 28 ដក 8 ចេញ មក វា សល់ 20 វិញ ចឹង ណា ចា ពួក ខ្លះ មាន មតិ ចឹង ថា ធម្មតា ករណា គឺ ជា ប្រភេទ ចិត្ត ដែល អាណិត អាសូរ សង្គប អាណិត អាសូរ ចំពោះ សត្វ ទាំង ដល់ សត្វ ទាំង ឡាយ ដែល មាន ទុក្ខ ប្រមាណ មិន បាន ណា អបមញ្ញា ដែល មាន ករណា ប្រមាណ មិន បាន ចំពោះ សត្វ ដែល មាន ទុក្ខ អញ្ចឹង ដល់ ពេល ក្នុង ឧបេខា បើ ប្រកប ក្នុង ចិត្ត ឧបេខា ដែរ ឧបេខា នឹងតើ ក៏ មិន ទៅ ចឹង ណា អាចារ្យ ពួក ខ្លះ លោក ថា ឧបេខា អត់ មាន ទេ ចឹង បាន តែ 4 ទេ ក្នុង មហា កុសល 8 បាន តែ សំណោះ 4 ក្នុង មហា កិយា 8 ក៏ បាន តែ 4 ដែរ នឹង លោក យល់ ចឹង ណា ឯ មុទិតា ត្រេកអរ តន់ ត្រេកអររីករាយ ទៅ ចំពោះ សត្វ ណា ដែល បាន សុខ
ឧបេក្ខាបងើយបងើយអញ្ចឹងបើសិនជាករណីមុទិតាកាយក្នុង ឧបេក្ខា 4 ហ្នឹងតើសមអត់អញ្ចឹងណាលោកលើកអញ្ចឹងតែក៏ដល់ពេលមតិដែលមានសមាណវិទ្យមតិដែលមានស្មើការពោលមានការស្មើគ្នាច្រើនទោះថាអាចកើតបានព្រោះនៅក្នុងការប្រព្រឹត្តខាងដើមនៃអបណ្ណាណាមានឧបេក្ខាដែរករណានុមុទិតានឹងអញ្ចឹងទៅទៅលោកកាន់យកថាគ្រប់គ្រប់ទាំង 8 មិនមែនយកតែប្រភេទសមម្នាស់ក្នុងមហាកុសលមហាកុសលទាំង 8 និងមហាកិយា 8 នឹងទេយកទាំង 8នេះមកពយលដែលដាក់ឬគ្រឹះក្បៀសហ្នឹងបើយកទាំង 8 គឺសំដៅយកអាចារ្យដែរពោលថាយកទាំង 8 28 នេះយកទាំង 8 ដាក់ 20 នេះយកតែ 4 ចឹងណានេះចិត្តមិនប្រកបមកតបមកសំយោគណីទី 4 ដែលជាទី 4 ចុងក្រោយនេះគឺដល់បញ្ញញ្ញត្រិយៈចិត្តសិទ្ធិនេះគឺបានដល់បញ្ញាវាកើតក្នុងសវនៈទាំងអស់ មិនទាំងអស់ទេ ច្រឡំ បាន 47 ឯង អតីតក៏ 42 ព្រោះ យើងដឹងថា កាមវចរសោភណចិត្ត 24 វាមាន សម្បយុត្ត ជាមួយនឹង បញ្ញានឹង 12 ឧបយុត្ត មាន 12 ញ៉ឹងមិនចឹង ចឹង យើង យក សម្បយុត្ត 4 4 4 ក្នុង នោះ មាន 12 កាលវិញនឹង មហាកតនលោកុត្តរៈ 35 12 + 35 47 អញ្ចឹងបញ្ញាវាមានប្រកបតែក្នុងពួកញាណសម្បយុត្តទាំងអស់បើប្រយុទ្ធវាអត់កើតទេអញ្ចឹងសោភណចិត្តសិទ្ធ 4 សម្បយុត្តកណ្ដី នៅក្នុងទីនេះឲ្យឈ្មោះថា សម្បយុត្តកណ្ដី 1 ក្នុងទីនេះមាន 3 ក្រុមទៀត សម្បយុត្តកណ្ដី ទី 2 ទី 3 ទី 4 អញ្ចឹងចប់ សង្ឃគាថាទាំងឡាយ ឯកូនវិសតិធម្មា ជាយន្តេ គុណសតិសុ តយ្យសលសចិត្តេសុ អថាវិសតិយ៉ាងធ្វយ៉ាង ទ្វយ៉ាង បញ្ញាបកាសិតា សតចតាលិសវិធេសុពេ សម្បយុត្តាចតុធេវ៉ាង សោបនេ សោបន សោភនេ ស្វេវៈ សោភនេ សោភនេ និយាយថាលោកនិយាយថា ដើមហ្នឹងថា រីប សោភណចិត្តសិទ្ធ ទាំងឡាយ 52 រមែង ប្រកប 25 រមែង ប្រកប ក្នុង សោភណចិត្ត ទាំងឡាយ 59 ឬ 81 ប៉ុណ្ណោះ នេះ ໄປປາມອໍນີ້ສາປະນຽນນະບໍນີ້ຈິດສັດຕັ້ງຫຼາຍໄປປາມນີ້ສໍາປະຍຸດຕານີ້ປະໄມປະກອບສາບຸນເສເວະຂອງສາບຸນຕັ້ງຫຼາຍສາບຸນຈິດຕັ້ງຫຼາຍ 59 ຢ່າງນີ້ມາໃຫ້ອິເຕອິເຕນະນາໂອອິເຕເອວັງຢ່າງນີ້ນັ້ນໃຫ້ບານດັກມົນເກມາທຽມເມຍນີ້ រិជិរសឹកទាំងឡាយធម្មានឹងគឺធေါ်តែធေါ်នេះគឺនិយាយពីចិត្តសឹករិជិរសឹកទាំងឡាយ 19 នេះរមែងថាក្នុងចិត្តទាំងឡាយ 59 និយាយសរុបឡើងសេចក្តីយើងទៅមានហើយមិញណា
chia dân tệ ra mình cắt ấy cũng là sát thế số phong chia tầng là hạt sầm buồn mà tại giao rị bày thấy bày rị bày à rị chia ra sát tầng lại bày ra mình cắt phong chia tầng lại đọc phong mùi à phong mà nhá rị bà chung pi này chia ra sát ra mình cắt phong chia tầng bày cả nam mục đi ta mà nhá rị bà nhà chia ra sát cứ lộ ra mình sầm đài hai không chết tương lai sai sầm phần nặng này mình nặng này ai có đòi hôm nay này kia thân nó có giờ tra ăn tiền phí mập cùng kia tiền mất cứ chạy trên chỉ buôn bậc cá này. Chạy trên buôn bậc cá mà nhưng mà sau phần âm phải phép âm phải tam có phong chất đem ngọt nó còn nắng hay miền buôn bậc ca buôn bậc ca này môi bậc ca xong vô cái này môi ấy mày nhé nhé môi bậc ca y bậc ca tiết nè tiết bày bày bậc ca nó buôn bậc ca buôn ngày chấn sau kia tha tới cứ ni mùi bậc ca tới miền bậc cọp dòng mà dòng mình từ này ni mùi bậc ca tới miền bậc cọp cọp dòng mà mình nhá thằng này ở miền thế lại ni lỏng miền phải bay thế này bậc ca này làm lần thứ còn đừng ấy nâng kia tha vừa vừa kia tha càng lớn nữa chứng ngày đang dự chọn tâm năng sẵn chẳng video cơ hội dự nâng trên bản to kê bởi dụ lòng phì anh đi dạy tạ chế đất sắc nâng anh đi dạy tạ chế đất sắc thu chế đất sắc nâng hóa nâng viên ca bà cọp tiên rùm khní rồi bà cọp bạch bạch khní rồi cả đà nà mô đi ta anh dây mình nâng việc tìa sẻ nên mình ai cột cá đây có nồng cá khá cái tia chệ cái tia chệ cho lòng an để lấy phía xa kia cho lòng đó tạm lòng đó chẳng video này phần đằng trước xong ở cùng.